តោះបងឥឡូវមកទស្សនាការប្រកួតជើងជើងឯកថ្នាក់ជាតិតំបន់67គីឡូក្រាមតោះក្រហមគឺកីឡាករវត្តវាងហើយបង្គោលគៀវនេះគឺឡៅចិត្រាហើយយើងមើលគូនេះអាចចាប់ពេញ3ទឹកឬក៏យ៉ាងណាលោកកញ្ញាដែលបានទទួលកីឡាករបង្គោលក្រហមដំណុកទឹកទី1